អលោកអ្នកនាងជាទីគោរពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហោះសារនៅលើបណ្ដាញសង្គមTwitter អំពីវានីវឲ្យប្រជាពលរដ្ឋទាំងអស់ទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាខណៈយុទ្ធនាការឃោសនាបោះឆ្នោតកំពុងធ្វើឡើងយ៉ាងសស្រាក់សស្រាំនិងសប្បាយរីករាយ សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី16ខែកក្កដាឆ្នាំ2023បានអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់ដែលមានឈ្មោះនៅក្នុងបញ្ជីទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាខណៈយុទ្ធនាការឃោសនាបោះឆ្នោតកំពុងធ្វើឡើងយ៉ាងសស្រាក់សស្រាំនិងសប្បាយរីករាយតាមរយៈបណ្ដាញTwitter សម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ដូចនេះថា ចាប់តាំងពីបើកយុទ្ធនាការឃោសនាបោះឆ្នោតកិត្តិរហូតមកដល់ពេលនេះមានរយៈពេល16ថ្ងៃហើយដែលគ្រប់គណៈបកនយោបាយដែលចូលរួមប្រកួតប្រជែងបានធ្វើសកម្មភាពឃោសនាយ៉ាងសស្រាក់សស្រាំប្រកបដោយភាពសប្បាយរីករាយនិងហាក់បីដូចជាចាត់ទុកថាអំឡុងយុទ្ធនាការឃោសនានេះគឺជាបន់មួយដ៏សប្បាយរីករាយរបស់ពួកគាត់ដូច្នោះដែរសម្ដេចបន្តថាស្របពេលជាមួយនឹងព្រះរាជអំពាវនាវរបស់ព្រះមហាក្សត្រនិងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតខ
ើញទៅបោះឆ្នោតជាតិជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ឲ្យបានគ្រប់គ្រប់គ្នាបើតាមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរយៈពេលជាង10ថ្ងៃមកនេះយុទ្ធនាការឃោសនាបោះឆ្នោតបានប្រព្រឹត្តទៅដោយរលូនមានសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់ល្អនិងគ្មានអំពើហិង្សាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023មានរយៈពេល21ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី21ខែកក្កដាឆ្នាំ2023បរិយមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ